ដើម្បីពិនិត្យអេកូសាសទៅលើថង់ទឹកប្រមាត់ឲ្យបានច្បាស់អ្នកជំងឺគប្បីកុំទាន់ពិសាអាហារដើម្បីឲ្យថង់ទឹកប្រមាត់នេះប៉ោងតឹងបានល្អពិនិត្យអេកូសាសច្បាស់ល្អករណីនេះខ្ញុំសូមលើកអំពីគ្រោះនៅក្នុងថង់ប្រមាត់និងដុំសាច់នៅក្នុងថង់ប្រមាត់ដែលករណីនេះគឺរួមគ្នាក្នុងពេលតែមួយបើយើងធៀបជាមួយអ្នកជំងឺដែលមានតែដុំសាច់នៅក្នុងថង់ប្រមាត់ឬក៏មានតែដុំគ្រោះនៅក្នុងថង់ទឹកប្រមាត់គឺមានហានិភ័យទាបដែលនឹងវិវត្តទៅជាសាច់កាចប៉ុន្តែសាច់ដែលនៅក្នុងថង់ទឹកប្រមាត់ដូចនៅក្នុងករណីនេះបាទអញ្ចឹងដុំសាច់ប្រភេទនេះយើងធ្វើការបែងចែកទៅតាមប្រភេទនៃទំហំទៅតាមប្រភេទនៃរូបរាងឧទាហរណ៍ដោយករណីមួយដែល polyp vesicular ដែលជាដុំសាច់ក្នុងថង់ប្រមាត់នេះវាមានបាតធំអញ្ចឹងបើធៀបនឹងដុំសាច់ដែលនៅក្នុងថង់ប្រមាត់ដែលមានតងគេហៅ pedicule វាមានហានិភ័យខ្ពស់ជាងដែលទំហំនៃដុំសាច់នេះយើងអាចចំណាត់ថ្នាក់បែងចែកវាតូចជាង6មីលីម៉ែត្រដោយយើងត្រូវគ្រាន់តែធ្វើការតាមដានបាទរៀងរាល់6ខែម្ដងជាមួយនឹងគ្រូពេទ្យជំនាញបើសិនជាទំហំនៃដុំសាច់នេះវានៅចន្លោះពី6ទៅ9វាមានហានិភ័យកម្រិតមធ្យមដែលនឹងអាចប្រឈមនឹងត្រូវ recommend ទៅការកាត់ចោលបើសិនជាដុំសាច់នៅក្នុងថង់ទឹកប្រមាត់នេះវាមានតម្លៃធំជាង10គឺវាមានហានិភ័យខ្ពស់ណាស់ដែលនឹងវិវត្តទៅជា malignity គឺហានិភ័យទៅជាសាច់មហារីកដែលត្រូវតែ systematic ត្រូវតែធ្វើការកាត់នៅថង់ទឹកប្រមាត់ចេញតែម្ដងចំពោះបុគ្គលដែលមានដុំសាច់នៅក្នុងថង់ទឹកប្រមាត់ហើយបាទនេះគឺជាដុំសាច់បាទនេះគឺជាគ្រោះហើយមានដុំគ្រោះមួយទៀតអញ្ចឹងហានិភ័យនៃការវិវត្តទៅជាសាច់កាចឬ malignity នេះគឺមានហានិភ័យខ្ពស់ណាស់បាទមានហានិភ័យខ្ពស់ដែលអ្នកជំងឺគាត់មានអាយុអាចចាប់ពី50ឆ្នាំឡើងទៅប្រវត្តិមានគ្រោះនិងមានដុំសាច់ក្នុងថង់ទឹកប្រមាត់បាទប្រវត្តិតែមានគ្រោះអញ្ចឹងទាំងអស់នេះគឺសុទ្ធតែហានិភ័យជំរុញអាចនឹងវិវត្តទៅជាសាច់កាចផងដែរបាទសូមអរគុណ